នេះជាកម្មវិធីវិទ្យុតែមួយគត់ដែលវិភាគព្រឹត្តិការណ៍រក្សាចំហឯករាជ្យនិងជម្រើសប្រធានបទសំខាន់សំខាន់ប្រចាំសប្តាហ៍ជាទៀងទាត់ដោយមានការចូលរួមជជែកពិភាក្សាពីអិសរជននិងអ្នកជំនាញឯកទេសល្បីៗ ជំរាបសួរប្រិយមិត្តអស់លោកស្រីតាមដានកម្មវិធីខ្លមមើលប្រចាំសប្តាហ៍នេះថ្ងៃនេះខ្ញុំបាទគោលបញ្ញានាយកកុនហ្វ្រែលចូលរួមភាសាជាមួយនឹងវាគ្មិនការចូលរួមមិនមានមន្តិកតែមួយក្រុមគឺមានចម្រុះសប្តាហ៍នេះនៅលើពិភពលោកនេះគេកាន់តែជឿនលឿនទៅទៀតដោយសារគេយកភាពចម្រុះនឹងមកធ្វើជាកម្លាំងរបស់គេយើងបណ្ដោះបណ្ដាលតែជំនាញច្បាប់ប៉ុន្តែអាការបណ្ដោះស្មារតីមនសិការមុខវិជ្ជាជីវៈស្រឡាញ់យុត្តិធម៌
ជាសត្រូវយើងអីទុកសត្រូវយើងក៏គេឈឺហើយយើងត្រូវតែមើលបើយើងមិនមើលទេនៅប្រទេសគេដូចប្រទេសបារាំងយើងមានទោសហើយថាច្បាប់នឹងវានៅពីលើតែនយោបាយអ្នកនយោបាយមិនអាចតែចេះតែធ្វើអីច្បាប់បកស្រាយច្បាប់ស្អីស្អីច្បាប់តាមចិត្តនោះទេគេមិនចង់ធ្វើឲ្យដើរដោយសាររឿងអំណាចក៏ដែរផ្ដាច់ការក៏ថាបើឬក៏អាចដែរដោយសារផលប្រយោជន៍ខ្លួនវាធំជាងធ្វើឲ្យអាយុន្តការគ្រប់គ្រងរដ្ឋវាដើរឲ្យស្រួលប្រើមកប្រព័ន្ធតឡាការយើងនឹងអាចមានឱកាសក្នុងការតវ៉ាខ្លាំងហើយចិត្តសឿងមួយទៀតមានឱកាសក្នុងការចូលពន្ធនាគារក៏ទៅធ្វើពាណិជ្ជកម្មនេះវាបើកជាឱកាសល្អហើយមិនមែនថាគេយកឱកាសមកហុចឲ្យយើងគឺយើងត្រូវចាប់យកឱកាសហ្នឹងហើយអ្នកដែលមានលទ្ធភាពមុនគេក៏ចាប់បានមុនគេមានអ្នកច្បាប់បារាំងពង្រៀងអានឹងឲ្យយើងហើយដែលបទល្មើសដែលមាននៅក្នុងក្រមរបស់យើងសពថ្ងៃនេះនៅបារាំងគេជួបប្រើហើយបទល្មើសហ្នឹងនៅបារាំងកាលពី 50-60 ឆ្នាំមុនមានអញ្ចឹងមែនសូមរងចាំតាមដានស្ដាប់កម្មវិធីឆ្លមមើលប្រចាំសប្ដាហ៍ពីការផ្សាយសម្លេងសង្គមស៊ីវិលដែលមានផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃសុក្រចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz និងវិទ្យុ FM 90 MHz